បាទអញ្ញាគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលព័ត៌មានរបស់ខ្ញុំទៀតហើយសូមតាមដាននៅអត្ថបទព័ត៌មានតកតងនឹងកញ្ញាសនសិមីបាទថ្មីៗនេះកញ្ញាបានភ្ជាប់ពាក្យជាមួយនឹងកំឡោះដ៏សង្ហាម្នាក់បងក៏មានភាពស្ងោចសរសើរថាកញ្ញាធ្លាប់តែវាយបុកនៅលើអសៃវៀនមានភាពរងមាំខ្លាំងក្លាអាចារ្យ ឥឡូវនេះបើជាកញ្ញាមកក្រុងបាទបែបប្រពៃណីមើលទៅទន់ភ្លន់ហើយស្រស់ស្អាតគួរឲ្យខ្នាញ់បាទតាមដានអត្ថបទដូចតទៅធ្លាប់តែឈររងមាំនៅលើទីលានប្រកួតប្រជែងតែពេលក្រុងឈុតបែបប្រពៃណីថ្ងៃភ្ជាប់ពាក្យកញ្ញាសនសិមីទន់ភ្លន់ស្រស់ស្អាតខ្លាំងណាស់គួរឲ្យស្រឡាញ់ ដោយដែលបងប្អូនមហាជនជាច្រើនកាលពីម្សិលមិញហ្នឹងបានជ្រាបហើយថាម្ចាស់មេដៃមាសតៃខ្វាន់ដូកញ្ញាសនសិមីបានភ្ជាប់ពាក្យជាមួយនឹងកំឡោះសង្ហាដេវីតធ្វើឲ្យមហាជនមានការភ័យខ្លាចនិងចាប់អារម្មណ៍ជាខ្លាំងព្រមជាមួយនឹងសារត្រេកអរជូនពរចំពោះកញ្ញាផងដែរ ដំណឹងភ្ជាប់ពាក្យរបស់កញ្ញាសនសិមីនិងកំឡោះជាជាងថតរូបលោកដេវីតក្លាយជាប្រធានបទដ៏ក្តៅគគុកនៅលើបណ្ដាញសង្គម Facebook ដែលធ្លាប់តែឃើញថាកញ្ញាឈរជើងចាំងរឹងមាំនៅលើសៃវៀនស្រាប់តែពេលនេះប្រែក្លាយទៅជា slot boat ទន់ភ្លន់ស្រស់ស្អាតខ្លាំងណាស់នៅក្នុងថ្ងៃភ្ជាប់ពាក្យខុសដាច់ពីសៃវៀន ដែលមើលទៅកញ្ញារឹងប៉ឹងរឹងមាំមើងម៉ាត់មិនចោះចាញ់ក្លាហានចេះបត់បែនទៅតាមកលៈទេសៈចេះដោះស្រាយបញ្ហាជាមួយគូប្រជែងជាផងដោយឡែកបន្ទាប់ពីពិធីភ្ជាប់ពាក្យនេះហើយកីឡាការិនីតៃខ្វាន់ដូរូបនេះក៏បានបង្ហោះនៅរូបភាពជាច្រើនសន្លឹកនៅលើបណ្ដាញសង្គម Facebook ដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងរូបសម្រស់របស់កញ្ញាជាខ្លាំង រូបភាពដែលបានបង្ហាញពីភាពស្រស់ស្អាតទន់ភ្លន់គួរឲ្យស្រឡាញ់មិនដូចអ្វីពីនៃការប្រកួតនៅលើសៃវៀនដែលបង្ហាញពីកម្លាំងរងបំនោះទេជាចុងក្រោយមានតែភាពជូនពរដល់អ្នកទាំងពីរសូមឲ្យមានសេចក្តីសុខច្រើនច្រើនអ្វីដែលសំខាន់គឺស្រឡាញ់គ្នាខ្លាំងខ្លាំងរហូតដល់ចាស់កោងខ្នង